កូឡាគាត់តែសំដីសំដៅអូនឯងនិយាយព្រោះប៉ុណ្ណឹងហើយចុចអំរងរូបសម្ផស្សរបស់អូននឹងស្អាតប៉ុណ្ណាទេអូយបបងភ្នែកភ្លឺវិញឃើញអូនញាក់សាច់ណាស់អូកូឡាអូនស្អាតណាស់ចុះកន្លែងនេះអ្វីទៅអូនមុខបងមុខអូនមុខអូនចុះមុខអូនអីគូយើងទីអេចអូច្រើនម៉ែអូនជេបងជេមុខអូនកូឡាក្រគ្មានអ្វីមកយេទេបងរឿងមកយេជារឿងធម្មតាទេតែមុខអូនដូចផ្លែកជាងគេខ្លាំងណាស់កូឡាអូនអូនកពស់ប្រមាណទៅអូនអូន1.74ពុទ្ធោកូឡា1.74អូនអាយុប្រមាណហើយកូឡាអូនអូនចង់សួរបងបងចង់អីបងចង់សួរអូនអីអូនមានតាខ្មាស់ទៀនណាអាចាកូឡាមនុស្សម្ដងម្ដងចាម្ដងបានជើងអូនចាបងអូនច្រឡំមាត់កូឡាអូនណែនេះនៅណាអូនអេអូនៅទីនឹងកូឡាបងមើលណោះបងឃើញទេឡានណោះអូយមនុស្សកកបងមើលប្រកាច់យោយបងបាទឡើយផ្លេចចិត្តទៅពីការប្រទេសនឹងមើលមិនឃើញឲ្យទៅមើលឡានផ្លេចចិត្តបងបងបងមាននុបយ៉ាងម៉េចទៅកូឡាបអូនបងមើលមិនកែនមាក់មើលកដិតមកអើយបងមាននុបបងមើលមិនឃើញមែនតែត្រជាបងហាក់បីដូចជាស្ដាប់អូយលឺរួចរួចណាស់អ្នកចង្អែសាត់បុកមកទៀតតាបងមានមើលហាក់ច្រឡំមើលបាបងមានស្ដាប់អ្វីខ្លះទេបងបងស្ដាប់ឮបានខ្លះដែរណាអូនបងឮសំឡេងអឺសោចទេបងឮលវើលវើណាអូនកូឡាអូនឯងមុខក៏ជួញខ្លាំងម្ល៉េះអូនហេតុអីក៏បងដឹងអត់ទេបងស្ដាប់សូរដឹងកូឡាបនេះបងអូនមានគុណលើបងខ្លាំងណាស់កូឡាបចឹងមិនទេអូនស្អាតណាស់ទៅតាមសម្ដីសម្ដៅរបស់អូននៅលើលោកនេះគ្មាននរណាស្អាតដូចអូនទេតាំងត្រូវហើយបងអូនមិនដាច់ចិត្តចាក់ចោលបងទេម្សិលមិញគេប្រកាសហើយទៅបបកញ្ញាអូនលាលែងហើយពុទ្ធោអូនទៅមកឡងបបកញ្ញាបងទៅដាច់ពូជហើយអូនចាំថាឲ្យបងមិនដាច់ចិត្តអូនអូនដាច់ចិត្តពីបងទេវេទនាណាវេទនារឿងអ្វីទៅអូនអូយវេទនាការនិយាយស្ដីណាអូនខ្មាស់អៀនអូនការខ្មាស់អៀនទៅហើយធម្មតាអូនជាស្ត្រីភេទណាអូនណាកូឡាអរុបអរិយនឹងតាម្ចាស់ព្រះជួយធ្វើសានសីក្តីស្នេហ៍ខ្ញុំផងអាប់ខ្ញុំស្មោះមិនមិនស្នេហ៍ស្នោ
នចិនចាស់ចោលអត់មកសងឡានណាកូនឡាបមានបងអូនមានគុណណាអូនជាម្ចាស់ទាំងចេះយកអាសាណោមបងដូចម្ដាយថ្នមបុកពីតាចំណីអាហារជីវ៉ាពប់អិនចោតាទេវតាជួយឲ្យភ្នែកបងភ្លឺដោយការគ្រីមុនទូខាទូតតំបាត់បងសម្រងព្រោះឃើញអូនក្នុងតាតែដៃជើងអូនក៏បងស្មងលុងលោកក្រលីបងថាស្រណំអណិតអូនណាបងសូមប្រកាន់ពីបិទមានដៃតែគាត់សូមឲ្យបងជាជាសោតបងចាក់កាត់ប្រឡាយជីវិតបងចោជឿបងទេកូឡាបអូនចង់ទៅឲ្យបងជាជាសោតធម្មតាបានប្រពន្ធស្អាតបងតែងតែសោចបងតែងតែរំភើបចិត្តអូនឯងបងប្រមម្លេះណាទៅពីធម្មជាតិចឹងមកអូនបងអូនតាំងពីកើតមកនៅជាមួយបងដែរឮសលេងបងជាងចឹងសោះធម្មតាទេថ្ងៃសុបាយចិត្តបងអូននៅជាមួយបងយូរហើយតែស្មានចឹងទីមិនចេះផងអាហ្នឹងបងនុបបងមាននុបម្ដងអាហ្នឹងម្ដងបងមាននុបបងមាននុបជីគេក៏ភ្លេចចាំហងចឹងហើយអូនឡាអូនជីអូនញ៉ាំបង្កងហើយនៅអូនមានបង្កងឯណាបងចាំបានអីរាល់ថ្ងៃអូនញ៉ាំតែស្តេកហ៊ីមបាគាជីអីទៀតគេចាំបោកបងបងអង្គុយនៅកន្លែងនេះសិនហើយអូននឹងរកតើរកមើលគ្រូឆ្នាំណាដែលប្រកាយសាសិទ្ធមកស្អំភ្នែកបងក្រែងលោកអនាគតលើបងបងឯងនឹងជិះភ្នែកបោះមកឆ្លាច់ច្រឡំរបស់យោឆ្លាច់អនាគតទៅបងភ្នែកភ្លឺណាបងល្អហើយកុលាបអូនតាំងទុកណាបងអើយតាំងទុករឿងអីទៅអូននិយាយម្ដងម្ដងតាំងទុកនេះណាគិតប្រកបហើយកុលាបអូនអូនជូនបងទៅចូលក្នុងផ្ទះវិញអូនឯងនឹងស្វែងរកគ្រូណាដែលគេបកកែមកព្យាបាលភ្នែកបងឲ្យជាបងមិនភ្លេចគុណអូនឯងទេណាអូនណាអូនមិនសឹងមិនទៅកាលម៉ែតដែរគេជុំរវល់ហឺណែមានរឿងហ្នឹងមានកាលម៉ែតអូរឿងបរាណច្រឡំទៅទៅកន្លែងដើមពោហើយមានតែមួយប៉ុន្តែតែនោះគេលើឯបានអើយអញ្ចឹងគ្រូឆ្នាំចកលើតុងទីនគេអូនបងមកវិញហើយណាបងអូនគិតតែណាវិញអញ្ចឹងឥឡូវអូនបងអូនអូនមកអូនមកយ៉ាងណាអើយបងអង្គុយនៅកន្លែងនេះសិនទៅអូននឹងស្វែងទៅរកឆ្នាំណាពេលប្រកាសថាអូនតា
ជូនបងទៅកន្លែងយើងវិញមកដើរមកម៉ាក់ចាក់ដៃក៏ដឹងហ្នឹងហើយទឹកដៃទៅផងទៅសារទៅរួចអីបាសៃម៉ាហូជាអីសៃសពថ្ងៃនឹងដើរកាត់វាលចូលព្រៃកាត់ព្រៃចូលផ្សារជុំកាលដើរក្នុងព្រៃយូរពេកឃ្លានកាទៀវមកផ្សារម្ដងទៅហើយគិតទៅលះបងឲ្យកិលេសតណ្ហាទាំងឡាយទាំងពួងសៀកពាកសមកកាន់សិលជុំកាលទៅក៏ជួបជាមួយនឹងឆ្នាំអីចឹងទៅអាចយកទៅជួយដល់អ្នកដែលគេកើតជំងឺជឺជឺស្កាត់ភ្នែកក៏អាងឹតមើលមិនច្បាស់ឆ្នាឆ្នាប្រហែលយាយនោះមើលមិនឃើញតម្រងតែលោកតាបាននៅតែនឹងដឹងតែលោកតាវិញៀងនោះនៅក្មេងក្មេងមើលច្បាស់ចែយាយមិនអួតទេកាលពីខ្ញុំមិនទាន់មកធ្វើអ្នកសច្ចាក្នុងឆែសុំការប្រតិបត្តិលោកតាឯស្រីនាងឯងប្រុសឯស្រីជាស្រីទីស្រីមិនបានដល់ពុកមាត់ដោយប្រពេម្ល៉េះបញ្ញាពេទ្យភ្លេចកៅជាអូបាននិយាយថានារីដែលមានពុកមាត់តាប្រមាមើលទៅគឺនារីដែលរស់នៅសុខស្រួលនាងស្រីស្រីទាំងអស់គ្នាដែលអត់មានពុកមាត់បានន័យថាមួយថ្ងៃនៅហត់ណាស់ជុំការផ្លុំភ្លើងទៅពុកមាត់វារួញចូលក្នុងសាច់អស់ឡើងឡើងបាអត់ទោះឡើងតែកុំលើកដៃខ្លាំងពេកព្រោះមិនមានស្លៀកចៅឯងចោមតាចបាបានចាសុំឲ្យទៅបាទៅលោកតាអីស្រីអើមើលមានងើបឈរតិចមើលលោកតាអីស្រីឬមកលោកតាអីស្រីថាអីស្រីមិនមិនចង់ជាអីស្រីបើអីស្រីបែបត្រូវជាងណែអត់តូនណែមានងសដន់មានងឯងមិនធ្លាក់មកខ្លាំងម្ល៉េះជឿសុំជម្រាបលោកតាតាមត្រង់ទៅចោលមិនចៅមានខ្លួនតម្លើងខ្លួនភ្លាមភ្លាមអត់តម្លើងខ្លួនភ្លាមសដន់ធ្លាក់មកដល់ពោះហ៎ចាសដន់មកតន់ឡើងទៀតឲ្យចុះមានងឯងកូននារីចម្លែកម្លែកចាគេឡើងតែខ្លួនមុនសដន់ឡើងក្រោយឡើងតាមក្រោយជឿមានសដន់ឡើងតាមក្រោយទៀតចាំមកណែឲ្យចុះមានងធ្វើដំណើរទៅណាមកណាបានជាមកដល់ព្រៃព្រឹក្សាក្រុមថ្មហ្នឹងដូចនៅមុខទៀងចៃយីអមានងមិនលែងជើងលើកខ្ពស់ម្លឹងចាសុំអភ័យទោសផងដៃ
ជាប់កាន់មីក្រូលោកតាជួយយកតែបន់តែចោលជួយរឿងអីបងមីនុកត្រូវចេញគេជ្រើតែចំភ្នែកអូដូច្នេះហើយធ្វើឲ្យភ្នែកបងមីនុកងងឹតស្លូនឈឹងចា៎ដូច្នេះហើយលោកតាតាមានឆ្នាំអ្វីស័ក្តិសិទ្ធិទេហើយញៀងខ្ញុំញៀងខ្ញុំសុំបានទៅព្យាបាលបានទេហងបានទេខ្ញុំអីតាអីស្អីមើលហងតែលោកនៅដែរណែបើចឹងបានន័យថានាងជាអ្នកថែរក្សាដល់ចៅមាណពចាមិនអីទេឆ្នាំមានគ្រប់បែបយ៉ាងឆ្នាំគឺថាមានអាឆ្នាំទៅកម្លាំងក៏មាននេះអូតាលោកអូនៅណែទេអត់ឃើញបានទៅស្ទាបអីណាហួយអីមានមកបែបណែណែមើលមកផ្លែស្មានតពងទាអ្វីទៅតានេះគឺជាអសត់ស័ក្តិសិទ្ធ7ដាក់មួយទៅមានកម្លាំងកំហែងហើយជួងកាលដាក់ឲ្យច្រើនតិចទៅអាចធ្វើឲ្យឡើងកម្ដៅសៃតនហាក់ភាពចាអត់ចង់បានអាហ្នឹងទេចាបងមីនុកកំឡាំងសេវាពេញបឹកតែគាត់គាត់ណាភ្នែកគាត់ស្វាងមើលហើយជួងកាលសេវាពេញបឹកមែនតែវាបានណែតិចតួចតែប្រដាក់អានេះទៅអាចប្រើរយៈពេលយូរក៏បានឆាប់ក៏បានចង់ឆាប់ក៏បានចង់យូរក៏បានស្អីទៅតាដេកយូរក៏បានដេកឆាប់ញាក់ក៏បានចង់ឲ្យគាត់ព្រឺភ្នែកអានេះចង់មកអានីសូអានីតែក៏មានទេណែអសត់មានដែរមាន3គ្រាប់ណែឆ្នាំអ្វីទៅអានីសម្រាប់ព្យាបាលត្រូវ100មុខញាក់ហាអត់ទោះគេហៅថាឆ្នាំ100គុណហើយគាត់ចេះគេគាត់ខ្ញុំគឺត្រូវ100មុខណែចៅឯងមើលមានអាមូលមូល2គ្រាប់មានអាវែង1គ្រាប់អូអត់ទោះមកអាមូលមូលនឹងថាដាក់ទៅលេបដោយណាឡើយមកអូចាំយកអត់ទោះមកបានអីហេចាំយកអត់ទោះឡើយបកកាយមកអូចាំបកកាយទៅជិះហើយយ៉ាងចាយូយូឆ្លៃហាមិនចេះអឺថោយូទៅចង់ចូលរូគេណែអាពីណែអាពីណែនេះដាក់សំខាន់ណាស់ហ្នឹងលេបមូលមូលអាមួយរៀងទៅវិញនេះអាហ្នឹងតិចច្រឡំលេបអត់បានទេណាហើយទៅវិញទៅព្រោះអាហ្នឹងតែលេបទៅវាអាចស្លាក់ដូច្នេះត្រូវយើងផ្សើមពុំកោបៀមអញ្ចឹងអើចាំមួយចិត្តស្អំមកស្អំអីយកយកឆ្នាំទាំង3ហ្នឹងទៅលេបអស់ហើយយកជាតិដែលខ្ចប់នេះយកទៅដោះដាក់លាយជាមួយនឹងម្ដែងទឹកក្រៃល្មៀតណែគ្រឿងស្លណាណាចាកោលីងស្លកកូនកោលីងឲ្យដាក់ទៅគ្រឿងស្លកកូននឹងគ្រប់មុខយកក្រដាស់នឹងខ្ចប់ខ្ចប់ទៅហើយនឹងយកកម្ដៅកណ្ដៅឲ្យស្អំភ្នែកទៅជាហើយណាចាលោកចៅឯងមានសំនាងណាដែលបានមកជួបតាចៅឯងឈ្មោះអីដែរចៅចៅខ្ញុំកាប់អាចអាចអាចកាឡាចាំទៅយ៉ាប់ខ្ញុំមកគេព្រឹកឆឹងបាទគេសេប្រាប់កូនឡាបានឆៃកូនឡាតាដឹងហើយតាធំមើលមើលឃើញដឹងណាចាំចៅយកទៅព្យាបាលទៅតាបងហើយបញ្ញាប់ទៅដេញតុងទីបន្តិចចាបងតាអត់ខ្ញុំញាតខ្ញុំលាទៅបងលោកតាហើយណា
ពីស្គោចុះអេណែណែទួអខោនទួអខោនស្រីឡើងវាយហួនដោយប្រុសយ៉ាងទេអូអញអើយអើអូយកេតោអូយសដាមើលកែវឡាដល់វាលោកខាងពេកហ្នឹងអារីអាយវាលុំវាធ្លាក់មកដល់នេះចាញ់អាសដនសដនដូចរីប្រោកយ៉ាងដែរតើបងអូយនេះនេះមើលទៅប្រហែលជាយ៉ាងណាទេបានជាសដនស្វិតអស់អញ្ចឹងហើយទៅអូផ្លេចគិតទៅម្ចាស់ថ្លៃនិយាយចុះនិយាយឡើងភ្លេចគិតអារឿងឯងថ្ងៃនេះត្រូវណាត់ជួបគេផងអូហើយជាគេចាំយូរហើយមើលទៅនៅម្ដងទៅទុកជួបក៏បងមីណូក្លាក្លាអូនអមមកដល់វិញហើយហេក្លាក្លាប៉ាបងមីណូអត់រត់ឆ្នាំបានហើយឆ្នាំអីអូនឆ្នាំអីក្លាចាអូយណាគេនឹងអាងប់ក្លាបេបងបងមីណូអូក្លាអូនបានឆ្នាំអត់អូនក្លាបានក្លាប៉ាហេងប់ណាស់ហេបងមីណូអង្គុយមកបងអឺបានឆ្នាំមកអូនដែរអឺឲ្យទៅដល់ណាទៅអូនកូឡាបចាបងទៅឆ្នាំដល់ណាទៅអូនអូជប់នៅតាអីសេអាអីសេទេនេះមិនដល់ឮអីសេមានតែអីសេគាត់ដល់ឈ្មោះហើយបងមីណូនេះឆ្នាំនេះលេបលេបមួយទៀតបងគ្រាន់តែបៀមបៀមមកខ្ជាក់ទៅពេលណាឲ្យកណ្ដាស់នេះសំភ្នែកអំភ្នែកហើយបងហាមមកបងបៀមអូឆ្នាំអីល្វីងម៉ែអូមិនល្វីងណាបងឆ្នាំនេះល្វីងណាល្វីងណាបងណាបងកាលនេះសំភ្នែកបាទលេបបងលេបអូយកូនបងអូយកូនបងហើយកាលនោះផ្លែតែកូនអូនហើយអូនអូនកុំសេចតែខ្លាំងណាស់កូនបងទៅទូហើយអូនអូនទៅទីមកទៅកូនបងទៅទឹកទៅទៅមកទីមកទៅទៅទៅឲ្យកាលទៅកូនបងទៅទៅអូនទៅទៅមកទីមកកូនបងកូនបងអូនកូនមិនដឹងច្បាស់ថាអ្វីទេមកដាក់ចំកែភ្នែកមកខ្ញុំធ្វើឲ្យកោះកាហាយពីពេញភ្នែកទៅអស់ហើយកូឡាបើសិនជាបងជាបងមកថាទេបើសិនបងឈឺតែខ្លួននោះអូនឯងមិនអាចរត់ពីដៃបងបានទេកូឡាបើតែឆ្នាំអូនឲ្យលេងមិញខកខៅសិនអូកូឡាI'm not your sunshine.
ជាងាយអើយទៅជាសៃកណ្ដៃសៃជាងាយសៃមកទៅសៃអូយមេបនអេគេជាមេបនចឹងបងមីនុកអេបងមីនុកនេះឯងជាប់នៅដើមពោណាតែនឹងវិញម៉ែនឹងអូយអាប្រព្រៀងអូយប្រព្រៀងណែនេះឯងឈ្មោះហេងមកពីណាមកនិយាយជាប្រព្រៀងផ្លែកផ្លែកបងភឺដោយសារអូនអាប្រព្រៀងកុំជឿវាម្ចាស់បងសេចក្ដីហើយសេចក្ដីអ៊ឹមសុកចិត្តទេអីឯងទៅទេឯងល្មើគុណយើងណាអូយប្រលើយមកថ្ងៃស្លាញ់គេមិនចេះមើលរូបរាងខ្លួនឯងណែសេចក្ដីមកពីខាងណាមកដូចស្វាញីយើងមកពីបរិយាវាងយីពើយីពើអារកអារៀងអ្នកតាម្ចាស់ព្រៃជួយធ្វើសាសីក្តីស្នេហ៍អូអភ័យលោកតាតាមហ្នឹងបើខ្ញុំស្មោះបិទបែបនេះស្នេហ៍ធ្នោអូយរៀងរបៀបណាគ្មានណាគេស្នេហ៍ទេមិនដាំចោលអប់ប្រមាជួយស្គាល់
អ្វីទេបានជាបងផ្លិចដៃផ្លិចពូនដោយសារស្រីចង្រៃហ្នឹងហ៎ទីគេដឹងទៅណាបាទគេដឹងទៅមិនមានដឹងទេនាងកូឡាបអូននេះហើយគឺជាកូឡាបណាម្ចាស់បងមិនមែនទេបងមិនជាពេលនេះមិនកូឡាបទេអាឡាបនឹងសួរថាមួយណាដែលជាកូឡាបអូននេះហើយសួរលោកលោកតាអីសែមើលអូលោកតាអីសែណែមិនខំមិនហូរញ៉ៃនេះលោកតាលោកតារឿងនេះកូឡាបមិនមែននាងកូឡាបមិនមែនឋិតនៅលើនាងនេះទេចាំឯងនឹងដឹងសួរលោកតាអីសែទៅគាត់និយាយថ្ងៃណាប្រាប់ហើយលើអូសុំណាស់លាក់លៀមនឹងអ្វីដែលបងនិយាយប្រាប់អូនទេណាអូស្ទីមចែចៅមាណពអាលោកតាការពិតនាងកូឡាបនេះហើយដែលជាអ្នកបីបាច់ថែរសាឯងពេលតែឯងពីការភ្នែកដោយសារកជ្រិលកូឡាបនឹងមិនថែសាខ្ញុំចាំហើយឯងមិនមើលណោះបន្តោងខ្សែកកាយឯងធ្លាប់ស្ទាបហើយឱសថដែលនាងទៅយកមកនោះគឺយើងជាអ្នកផ្ដល់ឲ្យណាកូឡាបកូឡាបមិនយ៉ាងម៉េចទៅបងមាណពចាំជួបចិត្តកោញហើយនាងកតោហើយនឹងណែអ្នកសយយនេះគឺមិនមែនទេនាងមានគូព្រេងរបស់នាងឯងសយយក៏មានគូព្រេងរបស់នាងដែរគូព្រេងរបស់សយយមួយណាបងខ្ញុំហ្មងនោះអាសេតពីនេះនោះគឺមួយនោះខ្ញុំស្គាល់ហើយនោះមួយនោះនឹងជាមេបនអតីតមេបនមែនទេមែនទេបងលោកតាអើចេះកូឡាបឹងជាគូពេងពីអតីតជាតិរបស់ខ្ញុំគូពេងពីអតីតជាតិមកហើយហើយចុះគូពេងខ្វះណាយកអញ្ចឹងៗមកខ្ញុំលើបូចសំបីតែជាតិមុនណែខ្វះណាស្អីក៏ដែរក៏ប៉ុន្តែជាតិគូពេងប្រចាំជាតិអូនថាលេបបងថាលេបអូនបងបានគេថាបងជាពស់ខ្លាំងណាស់ចង់លេបអូនឥឡូវចេះណែស្រឡាញ់គ្នាទៅព្រោះអតីតជាតិសំបីតែជាតិមុនក៏យើងចាំដែរមិនបញ្ចុះផ្ទោះចាក់ស្ដន់ណោះចាអូយឡើងសោះហ្មងណាលោកតាឥឡូវស្រឡាញ់គ្នាទៅណាំអីទេចៅណែតាមកផ្សះផ្សាឲ្យហើយឯសយោបងបងមាណពមិនអូនអូនទៅប្រកល់ខ្លួនជូនបងឥឡូវណាអើយកុំអាចាំថ្ងៃសើក្រោយទេលោកអូយតែសើមិនបានទេបងលោកតាខ្ញុំសុខចិត្តទេអើយព្រះនាងតវាមិនមែនជាគូព្រេរបស់យើងទេទ្រាំទៅឲ្យស្រីចង្រៃនឹងយកចោះជួយបានទេគេអើយចាំយប់នេះមក12យប់នាងជើញទៅផ្ទះរបស់នាងទៅណែឲ្យប្រជែងជើងសបើមែននេះចាភ្លេចជើងនាងកូឡាបងបងតូនតោះមក2 10យប់នាងគូព្រេងទៅជួបហើយណាអាចទៅរៀបការទៅណែមាណពណែហើយនាងណែចំប៉ាលោកតាអីសេចៅអីសេអីសេតាតាជំរាបលាហើយណាជំរាបមិនចៅអត់ចៅជំរាបលាហើយច្រឡំប្រូលអញមិនចេះអីសេតើចាបងមាណពយើងកុំឲ្យខាត់ពេលវេលាច្រើនយើងសំដំណេកតែម្ដងណែណែចៅមាណពតាសំដាំពេលដែលទៅបានគ្នាកុំភ្លេចណាភ្លេចអីលោកតាកុំភ្លេចទិញព្រេងយ៉ាងទីមិនអត់ទៅផងចောင်းគុំលោកតាបងមាណពមកអូនរាន់អើយអូនរាន់